អាដាមលោកជំទាវលោកលោកស្រីអង្គពិធីទាំងមូលប្រវត្តិសាស្ត្រដែលមានភាពច្បាស់លាស់គឺជាកិច្ចការសំខាន់សម្រាប់ប្រទេសនីមួយៗក៏ដូចជាតំណាក់តំណងរវាងប្រទេសទៅប្រទេសដោយដែលឋានៈដឹកនាំនៃប្រទេសយើងទាំងពីរកម្ពុជាវៀតណាមតែងតែបានលើកជារឿយៗកម្ពុជានិងវៀតណាមធ្លាប់មានប្រវត្តិជួយគ្នាទៅវិញទៅមកនៅក្នុងការដណ្ដើមឯករាជ្យពីរបបអាណានិគមឋានៈដឹកនាំនិងប្រជាជនកម្ពុជាធ្លាប់បានជួយវៀតណាមក្នុងបុព្វហេតុរំដោះប្រទេសដែលឈានដល់ការបង្រួបបង្រួមជាតិនិងការអភិវឌ្ឍដូចគ្នាឋានៈដឹកនាំនិងប្រជាជនវៀតណាមក៏បានធ្លាប់ជួយកម្ពុជាក្នុងបុព្វហេតុរំដោះជាតិចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងការកសាងអភិវឌ្ឍប្រទេសផងដែរនេះជាសច្ចភាពនៃប្រវត្តិសាស្ត្រដែលប្រជាជននៃប្រទេសយើងទាំងពីរត្រូវយល់ឲ្យច្បាស់ដើម្បីជៀសវាងការយល់ច្រឡំតាមរយៈការបកស្រាយតាមមួយដែលមិនមានមូលដ្ឋានប្រវត្តិសាស្ត្រជាក់ស្ដែង។